Alice អង្គុយនៅជ្រុងតុកាហ្វេដដែលកន្លែងនៅនាងធ្លាប់ចំណាយពេលជាមួយវីរៈកាលពី5ឆ្នាំមុនថ្ងៃនេះនាងជាអ្នករៀបចំកម្មវិធីដ៏ជោគជ័យម្នាក់តែបេះដូងនាងហាក់នៅកក់ស្ទាក់ត្រង់ចំណិតដដែលសំឡេងកណ្ដឹងទ្វារបន្លឺឡើងហើយនាងងើបមុខមើលនោះគឺវីរៈឥឡូវមានកម្ពស់ខ្ពស់ជាងមុនស្លៀកឈុតធ្វើការយ៉ាងសមសួនតែស្នាមញញឹមរបស់គេនៅតែដដែលគេដើរមកអង្គុយទល់មុខនាងវីរៈសួស្តី Alice សុំទោសដែលមកយឺត Alice មិនអីទេវីរៈអរគុណដែលអញព្រមជួបពួកគេជួបគ្នាម្ដងទៀតដើម្បីពិភាក្សាពីរឿងការងារក្រុមហ៊ុនរបស់វីរៈចង់ឲ្យក្រុមហ៊ុនរបស់ Alice រៀបចំពិធីធំមួយនៅចន្លោះការពិភាក្សាពីការងារអនុស្សាវរីយ៍ក៏ហូរចូល5ឆ្នាំមុនពួកគេបែកគ្នាមិនមែនដោយសារអស់ចិត្តតែដោយសារការយល់ច្រឡំនិងក្តីស្រមៃខុសគ្នាAlice ចង់ទៅបន្តការសិក្សានៅក្រៅប្រទេសហើយវីរៈដែលទើបចាប់ផ្ដើមអាជីវកម្មថ្មីមិនចង់ខាត់នាងឡើយតែពួកគេមិនបានប្រាប់គ្នាឲ្យច្បាស់ឡើយហើយក៏បណ្ដោយឲ្យមោទនភាពនិងគំនិតរៀងៗខ្លួនកាត់ផ្តាច់ទំនាក់ទំនងស្នេហាដំបូងរបស់ពួកគេ Alice ក្នុងចិត្តគេមើលទៅសប្បាយចិត្តណាស់ទាំងដែលឃ្លាមនៅតែគិតដល់គេជានិច្ចវីរៈក្នុងចិត្តនាងនៅតែស្រស់ស្អាតដដែលបើពេលនោះខ្ញុំនិយាយអ្វីមួយវីរៈក្រឡេកមើលនាឡិកាហើយងើបឈរអូខេយើងបានឯកភាពគ្នាលើគម្រោងហើយអរគុណ Alice អូប្រពន្ធរបស់ខ្ញុំកំពុងរងចាំនៅខាងក្រៅពាក្យថាប្រពន្ធបានធ្វើឲ្យបេះដូង Alice ឈប់លោតមួយខណៈនាងធ្វើពុតជាធម្មតាហើយញញឹមអូអបអរសាទរវីរៈរីករាយណាស់ដែលឃើញឯងមានសុភមង្គលពេលដែលវីរៈដើរចេញទៅក៏មាននារីម្នាក់ដើរចូលមករូតចាប់ដៃវីរៈដោយក្តីស្រឡាញ់Alice ឃើញទិដ្ឋភាពនោះច្បាស់ Alice អង្គុយនៅម្នាក់ឯងនាងក៏ដឹងថាគ្មានអ្វីដែលត្រូវស្ដាយក្រោយនោះទេស្នេហាខ្លះត្រូវតែបញ្ចប់ដើម្បីបង្រៀនមេរៀនឲ្យយើងក្លាយទៅជាមនុស្សល្អជាងមុនវីរៈបានបង្រៀននាងពីភាពក្លាហានក្នុងការសម្រេចក្តីស្រមៃហើយនាងក៏បានសម្រេចវានាងក្រោកឈរហើយដើរចេញពីហាងកាហ្វេនោះនាងមិនមែនជា Alice ចាស់ទៀតទេនាងជា Alice ថ្មីដែលរឹងមាំនិងជោគជ័យ Alice រអ៊ឺខ្លួនចិត្តលាហើយសង្សារចាស់ខ្ញុំនឹងស្វែងរកសុភមង្គលផ្ទាល់ខ្លួននាងបើកទូរស័ព្ទហើយចាប់ផ្ដើមរៀបចំគម្រោងការងារថ្មីភ្លាមដោយមានកម្លាំងចិត្តនិងគោលដៅច្បាស់លាស់នាងបានត្រៀមខ្លួនជាស្រេចដើម្បីទទួលយកស្នេហាថ្មីដែលពោរពេញទៅដោយភាពចាស់ទុំនិងការយល់ចិត្តទៅវិញទៅមកចប់